ការពិតដែលអ្នកគួរតែដឹងអំពីទីតាំងបិសាយសមុទ្រដែលកប៉ាល់នឹងយន្តហោះមិនអាចឆ្លងកាត់បានអ្នកប្រហែលជាធ្លាប់បានឮអំពីវាម្ដងឬអ្នកខ្លះមិនធ្លាប់បានឮនោះទេថានៅលើផែនដីយើងមានកន្លែងមួយដែលគេហៅថាបិសាយសមុទ្រដោយសារតែវាលេបយកនាវានិងយន្តហោះឲ្យតែឆ្លងកាត់តំបន់នោះបិសាយសមុទ្រជាឈ្មោះដែលគ្រប់គ្នាបានដាក់ឲ្យតំបន់នោះថា Bermuda Triangle ដោយសារតែវាផ្ទុកទៅដោយអាថ៌កំបាំងដែលគ្មានអ្នកវិទ្យាសាស្ត្រណាហ៊ានចូលទៅសិក្សាអំពីវាឲ្យច្បាស់នោះទេប៉ុន្តែនេះជាការពិតខ្លះៗដែលអ្នកគួរតែដឹងហើយល្មមឲ្យលោកអ្នកព្រឺក្បាលបាន Bermuda Triangle ជាតំបន់តែមួយគត់នៅលើពិភពលោកដែលត្រីវិស័យមិនអាចចងអល់ទៅកាន់ទិសខាងជើងបានមានន័យថាអ្នកដែលចូលទៅកាន់តំបន់នោះនឹងបាត់ទិសដៅរាល់ការបាត់ខ្លួនរបស់វា ត្រូវបានគេសង្ស័យទៅលើការធ្វើអំពីរបស់មនុស្សក្រៅភពយន្តហោះនិងនាវាដែលចូលទៅកាន់តំបន់នេះនឹងត្រូវបាត់ខ្លួនគេមិនដែលរកឃើញបំណែកឬកំទេចកំទីផ្សេងៗអណ្តែតមកពីលើទឹកនោះទេពូគឺបាត់ស្រមោលតែម្ដងតំបន់បិសាចនេះជួនកាលវានៅមួយកន្លែងជួនកាលវាអាចនឹងរាលដាលទៅតំបន់ផ្សេងក្រៅពីដែនដែលគេបានកំណត់ផង ទំហំនៃតំបន់នេះមានប្រមាណជា10,000 ពីពាន់គីឡូម៉ែត្រក្រឡារវាធំជាងភ្នំពេញរបស់យើងដល់ទៅ40ដងឯណោះរយៈពេលជាង100ឆ្នាំចុងក្រោយនេះមនុស្សជាង1,000នាក់បានបាត់ខ្លួនចូលទៅក្នុងតំបន់នេះហើយជាមធ្យមយន្តហោះនឹងទូកជាង20តែងតែបាត់ខ្លួននៅតំបន់នេះជារៀងរាល់ឆ្នាំ